ចាចឹងអ្នកគ្រូចាំបានណាកាលពីពិសោធន៍មុនយើងមានកែវ3កែវ1ទឹកធម្មតាកែវ1ទៀតទឹកស្ករកែវ1ទៀតទឹកអំបិលហើយយើងមានប្រើខ្នាត់ដំឡូងបារាំងតែកាលពីពិសោធន៍ហ្នឹងយើងធ្វើពិសោធន៍អំពីអីគេដែរអ្នកគ្រូចាកាលហ្នឹងយើងធ្វើពិសោធន៍អំពីអូស្មោះអញ្ចឹងកោសិកាជាតិចាអូស្មោះទៅលើកោសិការុក្ខជាតិចាចាអញ្ចឹងអ្នកគ្រូចាំបានថាតើលទ្ធផលរបស់វាយើងទទួលបានយ៉ាងម៉េចដែរចាដំឡូងបារាំងដែលដាក់ត្រាំនៅក្នុងទឹកអំបិលហ្នឹងចាវាស្វិតចាចាហើយនៅក្នុងទឹកស្ករក៏ស្វិតដែរតែនៅក្នុងទឹកធម្មតាវារៀងរីកចាចាអញ្ចឹងតាមរយៈលទ្ធផលហ្នឹងតើអ្នកគ្រូអាចទាញសន្និដ្ឋានបានទេចាយើងអាចសន្និដ្ឋានថាអាហ្នឹងគឺជាបាតុភូតអូស្មោះចាបាទជាបាតុភូតអូស្មោះចាអញ្ចឹងអ្នកគ្រូអាចបកស្រាយពីនិយមអាចទាញជានិយមន័យរបស់អូស្មោះបានទេចាអូស្មោះហ្នឹងគឺបានន័យថាគឺជាចលនាម៉ូលេគុលទឹកពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាចាអញ្ចឹងចំពោះបាតុភូតអូស្មោះហ្នឹងយើងកើតមានតែចំពោះរុក្ខជាតិឬក៏កើតមានកោសិកាអីផ្សេងទៀតបានដែរចាបាតុភូតអូស្មោះហ្នឹងមិនមែនតែកើតមានតែចំពោះកោសិការុក្ខជាតិទេចាកោសិកាសត្វក៏យើងអាចមានអូស្មោះហ្នឹងដែរចាចាជាអ្នកគ្រូអាចឆ្លើយបានទេថាតើចំពោះបាតុភូតអូស្មោះដែលកើតទៅលើកោសិកាសត្វតើវាមានលក្ខណៈយ៉ាងដូចម្ដេចដូចកោសិការុក្ខជាតិឬក៏យ៉ាងម៉េចចាដូចគ្នាដែរដូចគ្នាចាព្រោះអីខ្ញុំធ្លាប់ធ្វើប្រឡាក់ថៃចាចាធ្លាប់ប្រឡាក់ថៃមកសទូក្រោយមកឃើញទឹកហ្នឹងវាចេញមាននៅក្នុងចានដៃតែប្រឡាក់ថៃហ្នឹងហើយថៃហ្នឹងទៅជារៀងស្វិតចាចាអញ្ចឹងមានលក្ខណៈដូចជាដូចនឹងកោសិការុក្ខជាតិដែរអារុក្ខជាតិដែរចាចាតែអញ្ចឹងថ្ងៃនេះចាដើម្បីឲ្យកាន់តែច្បាស់ទៀតគឺខ្ញុំមានពិសោធន៍មួយទៀតទៅលើចាំបាតុភូតអូស្មោះទៅលើកោសិកាសត្វចាចាដែលខ្ញុំចាំមានសម្ភារៈចាដូចជាចាក្រដាស់លុយញោមនេះចាយើងមានខ្សែឬក៏បន្ទាត់ចាយើងមានដបចាទឹកសុទ្ធចាចាដែលយើងកាត់យកក្បាលវាចេញយើងទុកតែផ្នែកខាងក្រោមទេចាយើងមានអំបិលចាយើងមានស្ករចាយើងមានចាសុតមន់ចាមានទឹកខ្មេះចាហើយនឹងទឹកសេរ៉ូចាចាហើយនឹងយើងមានចាទឹកលាក់មួយទៀតចាលាក់សម្រាប់យើងដាក់ក្នុងអាហារក្នុងអីហ្នឹងចាអញ្ចឹងដោយសារថាការពិសោធន៍នឹងយើងមានច្រើនដំណាក់កាលចាអញ្ចឹងយើងចាយើងមានដល់ទៅ3ដំណាក់កាលហ៎ចាអញ្ចឹងដំបូងនេះគឺយើងធ្វើដំណាក់កាលទី1សិនចាចាអញ្ចឹងជាដំបូងគឺយើងយកសុតចាសុតមន់ចាទាំង3ចាយើងមាន3ចាយើងប្រើសុតមន់ហ្នឹងដាក់ចូលទៅក្នុងចាខ្នាត់ដបទឹកសុតដែលយើងបានកាត់ហើយហ្នឹងចាចាបន្ទាប់មកគឺយើងចាក់ទឹកខ្មេះចូលយើងចាក់ទឹកខ្មេះចូលឲ្យលិចចាចាបន្ទាប់មកទៀតគឺយើងចាយកក្រដាស់ឡើងញោមនេះក្របចាក់ក្របពីលើខ្នាត់ដែលយើងបានចាក់ទឹកខ្មេះចូលអំបាញ់មិញហ្នឹងចាអញ្ចឹងដំណាក់កាលគឺវាមានតែប៉ុណ្្នឹងទេចាអ្នកគ្រូមានបញ្ហាអីទេចាអញ្ចឹងងល់ថាហេតុអីបានជាពងមន់ហ្នឹងពេលដែលដាក់ត្រាំក្នុងដបហ្នឹងចាំបាច់ដាក់ទឹកខ្មេះធ្វើអីមិនដាក់ទឹកធម្មតាចាដោយសារថាច
ចាពងមួនគឺមានសម្បករឹងកាពីតែអញ្ចឹងយើងពិបាកក្នុងការធ្វើដំណើរការបាតុភូតអូស្មុកហ្នឹងអញ្ចឹងហើយគឺយើងបាតុខ្មេះដើម្បីឲ្យវាមានបដកម្មបំបែកអាសម្បករឹងហ្នឹងចោលសិនចាដើម្បីវាសល់ទុកតែភ្នាសទុនហ្នឹងទេចាចាចាហើយពេលដែលយើងដាក់ត្រាំចូលហ្នឹងតើទុករយៈពេលប៉ុន្មានដែរចាអញ្ចឹងយើងត្រាំនេះគឺប្រើរយៈពេលចាំមួយថ្ងៃ24ម៉ោងចាដើម្បីឲ្យវាមានបដកម្មបំបែកឲ្យបានសពចាតែអញ្ចឹងមានបញ្ហាអីទេអ្នកគ្រូចាដូចអត់អីទេចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមដំណើរការចាអញ្ចឹងដាក់មួយឬមួយក៏ដាក់ចាយើងប្រើទាំង3ទាំង3ចាចុះនេះចាយើងត្រាំត្រឹមចាលិចលិចហើយចាចឹងចឹងបន្តមកទៀតបន្តមកទៀតយើងមានអីកាប់ហ្នឹងហើយអូខេអូខេចាហេតុអីបានជាយើងចាំបាច់បិទអាហ្នឹងធ្វើអីចាយើងបិទហ្នឹងគឺដើម្បីកុំឲ្យក្លិនឈួលរបស់តែខ្មេះហ្នឹងជះមកចាចាចាអញ្ចឹងចាយើងចប់ដំណើរការទី1ហើយគឺយើងរក្សាទុកដបហ្នឹងចានៅទីណាដែលមានសុវត្ថិភាពចាចាំចាត់ស្អែកឡើងចាំយើងមកសង្កេតទាំងអស់គ្នាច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 ាយើងចាបានត្រាំសុទ្ធកាលពីម្សិលមិញចារួចហើយឥឡូវយើងមកមើលលទ្ធផលទាំងអស់គ្នាថាតើសុទ្ធយើងហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចាចាចាអញ្ចឹងនេះចាអញ្ចឹងយើងមកសង្កេតទាំងអស់គ្នាចាអ្នកគូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញមានសបកអាសបករឹងហ្នឹងពណ៌ក្រហមក្រហមហ្នឹងវាឡើងមកលើចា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 អញ្ចឹងចាយើងចូលដល់ដំណាក់កាលមួយទៀតនៅក្នុងការពិសោធន៍របស់យើងចាយើងចូលដល់ដំណាក់កាលទី2ចាអញ្ចឹងនៅសំភារៈចាយើងមានចាបន្ថែមដូចជាចាទឹកធម្មតាចាចាយើងមានកូនចាននេះចាសម្រាប់ត្រាំសុទ្ធចាតែយើងមានកូនចាននឹង3តែចានទី1គឺយើងដាក់ទឹកធម្មតាចាតែចានទី2គឺយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាចាហើយនឹងចានទី3គឺយើងប្រើទឹកសេរ៉ូចឹងចាហើយយើងមានចាទឹកទឹកចាដែលយើងសម្រាប់លាងសុទ្ធរបស់យើងចឹងចានឹងក្រដាសអនាម័យសម្រាប់យើងសម្អាតចាអញ្ចឹងចំពោះដំណើរការនៅក្នុងដំណាក់កាលទី2របស់យើងហ្នឹងគឺចាដំបូងគឺយើងចាលាយចាទឹកទាំង3ហ្នឹងសិនចាយើងមានចាន3ហ្នឹងគឺសម្រាប់ឲ្យយើងលាយចឹងចាខ្ញុំបាក់ដូចខ្ញុំបានរៀបរាប់ពីមុនមកអញ្ចឹងចាហើយបន្ទាប់មកទៀតគឺយើងចាស្រង់យកសុទ្ធដែលយើងបានត្រាំជាមួយទឹកខ្មេះកាលពីម្សិលមិញហ្នឹងយកមកលាងសម្អាតចាលាងសម្អាតរួចហើយចាអ្នកគ្រូប្រើខ្សែនេះចាពោះចារុំវាស់សុទ្ធហ្នឹងផ្នែកដែលធំជាងគេអញ្ចឹងការដែលរុំសុទ្ធហ្នឹងរុំផ្នែកទៅតឹងឬមកផ្នែកបណ្ដោយចាផ្នែកទៅតឹងផ្នែកដែលតាំងរិចធំហ្នឹងចាផ្នែកដែលធំគឺយើងវាស់
ចាយើងយកសុទ្ធយើងយកខ្សែហ្នឹងយកមករុំសុទ្ធហ្នឹងចាបន្ទាប់រុំហើយអ្នកគ្រូបានប្រវែងប៉ុន្មានអ្នកគ្រូយកប្រវែងហ្នឹងយកមកចាវាស់នៅលើខ្សែម៉ែត្រចាបន្ទាត់របស់យើងនេះចាតើវាមានប្រវែងក៏ប៉ុន្មានចាចាបន្ទាប់មកទៀតគឺអ្នកគ្រូយកសុទ្ធដែលយើងបានវាស់ហើយហ្នឹងទៅត្រាំតាមចាទឹកដែលយើងបានកំណត់នេះចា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 អញ្ចឹងដំណើរការគឺយើងមានតែប៉ុណ្្នឹងទេចាអ្នកគ្រូមានបញ្ហាចាពេលណាដែលយើងលាងសុទ្ធនឹងហើយហើយយើងវាស់ជាមួយនឹងខ្សែនេះហើយនឹងម៉ែត្រនេះហើយតើបើយើងយកទៅដាក់ក្នុងទឹកនីមួយនីមួយហ្នឹងតើយើងត្រូវប្រើរបស់នេះទៀតទេចាចំពោះសញ្ញាអលុយមីញ៉ូមនេះចាយើងចង់ប្រើក៏បានឬក៏យើងចង់ប្រើក៏បានប៉ុន្តែបើយើងប្រើទៅវាមានលក្ខណៈល្អប្រសើរជាងគឺចាចំពោះទឹកសារ៉ូចាប្រសិនបើយើងបានយកក្រដាស់ហ្នឹងមករុំទៅយើងការពារមិនឲ្យសម្អោចឬក៏សត្វផ្សេងផ្សេងចូលដែរចាការពារសុទ្ធរបស់យើងដែរចាចាអញ្ចឹងអ្នកគ្រូចាយល់បានពីដំណើរការអស់ហើយចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមចាអនុវត្តទៅអញ្ចឹងចានទី1នេះយើងដាក់ទឹកចាចានទី1គឺយើងដាក់ទឹកធម្មតាកាចាអញ្ចឹងដល់ពេលចានទី2យើងដាក់ទឹកលក្ខចាយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាអញ្ចឹងក្នុងការដាក់លក្ខចូលក្នុងទឹកហ្នឹងតើយើងមានកំណត់អីចាអត់កំណត់ទេចាចាចាអញ្ចឹងដល់ពេលចានទី3គឺយើងដាក់ទឹកសារ៉ូដាក់ទឹកសារ៉ូចាចាបានហើយចាចាអញ្ចឹងយើងបន្តបន្តមកយើងយកចាចាឃើញវាទន់ចាមានលក្ខណៈយើងទន់ណាចាអញ្ចឹងយើងលាងសម្អាតវាទៅបានហើយចាតែចឹងអ្នកគ្រូវាស់វាមើលចាវាមានទំហំប៉ុណ្ណាដែរចាផ្នែកតែធំចាគឺខាងនេះធំចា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 អញ្ចឹងយើងត្រូវដាក់ចាយើងអាចដាក់ត្រាំវាបានចាហើយអ្នកគ្រូវាស់ចាអញ្ចឹងត្រាំនៅក្នុងទឹកចាត្រាំនៅក្នុងទឹកហ្នឹងមានប្រវែងប៉ុន្មានដែរអ្នកគ្រូ14សង់ទីម៉ែត្រចា14សង់ទីម៉ែត្រចាអញ្ចឹងយើងបន្តមួយទៀតចា
ចាចាយើងជិះត្រាំក្នុងទឹកចាត្រាំនៅក្នុងទឹកលក្ខយើងព្រោះដល់3សង់ទីម៉ែត្រចាដល់3សង់ខំចាអញ្ចឹងមួយទៀតត្រូវហើយចា៎ចានេះគឺយើងដាក់ក្នុងទឹកចាត្រាំនៅក្នុងទឹកសេរ៉ូចាអញ្ចឹងមានប្រវែងប៉ុន្មានដែរណាគ្រូ14ចា14សង់ទីម៉ែត្រចាចាចាអញ្ចឹងយើងបានវាស់ចាចំពោះមកកាត់សុទ្ធទាំង3នឹងរួចហើយចាអញ្ចឹងបន្តមកទៀតចាគឺយើងយើងចាក្រដាស់លើញោមយើងគ្របចាគ្របក្រដាស់លើញោមចាតែទៅលើចានទាំង3នឹងចាចឹងអរគុណច្រើនចាអ្នកគ្រូដែលបានចាចូលរួមធ្វើជាមួយនឹងខ្ញុំចាអញ្ចឹងបន្ទាប់ពីយើងបិទចាក្របគម្របចាលុយមីញ៉ូមរួចហើយគឺយើងរក្សាវាទុករយៈពេលចាមួយយប់ទៀតដើម្បីចាសង្កេតចាអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃស្អែកដើម្បីចាសង្កេតទៅលើសុទ្ធដែលយើងបានត្រាំទាំងអស់គ្នាចាអញ្ចឹងខ្ញុំឃើញមានអំបិលហើយនឹងស្ករហេតុអីក៏អត់ប្រើយកតែទឹកសេរ៉ូហើយនឹងទឹកធម្មតាហើយនឹងទឹកលក្ខចាចាអញ្ចឹងចាដោយសារថាទឹកចាចម្ពោះអំបិលស្ករចាយើងយកមកលាយចាលាយសូលូសុងទៅគឺវាមានលក្ខណៈប្រហាក់ប្រហែលទៅនឹងទឹកសេរ៉ូទេចាអញ្ចឹងហើយបានខ្ញុំចាឲ្យអ្នកគ្រូប្រើតែមួយចាយើងប្រើតែទឹកសេរ៉ូប៉ះសិនបើចាយើងអត់មានទឹកសេរ៉ូយើងអាចប្រើសូលូសុងស្ករឬក៏អំបិលក៏បានដែរចាអញ្ចឹងចាថ្ងៃនេះគឺយើងតែបានជួបគ្នាទៀតហើយគឺយើងនឹងបន្តដំណាក់កាលទី3របស់យើងចាតែដំណាក់កាលកាលពីម្សិលមិញហ្នឹងគឺដំណាក់កាលទី2គឺយើងបានត្រាំចាសុទ្ធនៅក្នុង solution 3ចាតែអញ្ចឹងថ្ងៃនេះគឺយើងបន្តដំណាក់កាលរបស់យើងមួយទៀតគឺដំណាក់កាលទី3ចាមានន័យថាគឺយើងចាចាប់ផ្ដើមសង្កេតសុទ្ធហ្នឹងទាំងអស់គ្នាឡើងវិញចាអញ្ចឹងចំពោះសម្ភារៈចាសម្ភារៈគឺយើងមានចាបន្ថែមមួយចំនួនចាឬដូចជាយើងមានប្រើចាឈើចាក់ថ្មិញចាចាហើយនឹងយើងមានចាកូនចានចំនួន3ដែលយើងតម្រៀបទៅតាមចាជួរចារបស់ solution របស់យើង
ចាអញ្ចឹងចាចំពោះដំណើរការនៅក្នុងដំណាក់កាលទី3របស់យើងគឺយើងស្រង់ចាយកសុទ្ធតែយើងបានត្រាំពីម្សិលមិញហ្នឹងចាលាងសម្អាតចាលាងសម្អាតឲ្យស្អាតបន្ទាប់មកចាយើងវាស់ដូចកាលលើកមុនដែរកាលនៅក្នុងដំណាក់កាលទី2ដែរចាយើងវាស់ពីមុខកាត់របស់វាម្ដងទៀតចាហើយចាបន្ទាប់មកគឺយើងដាក់ទៅតាមទីតាំងរបស់វាចាចាចាហើយនឹងបន្ទាប់មកទៀតគឺយើងប្រើឈើចាក់ថ្មីនេះចាចាក់ទម្លុះសុទ្ធចាក់ទាំង3ហ្នឹងមើលពីលក្ខណៈខាងក្នុងរបស់វាចាអញ្ចឹងដំណើរការរបស់យើងគឺមានតែប៉ុណ្ណឹងទេចាអ្នកគ្រូចាំមានបញ្ហាអីទេចាអត់អីចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមចាអញ្ចឹងខ្ញុំអាចបើកគម្របទាំងចាចាគ្រូអាចបើកដាក់បើកគម្របចាចាចាអញ្ចឹងតើតោះទៀតខ្ញុំទៅស្រង់ចាសុទ្ធមន់ហ្នឹងយកមកវាស់ចាយកមកលាងទឹកសម្អាតសិនអូលាងទឹកសិនណាចាចាចុះបើនេះត្រាំទឹកហើយមិនបាច់លាងបានទេចាបានចាបានតាព្រោះវាទឹកធម្មតាដូចគ្នាទេអញ្ចឹងពេលយើងវាស់ហ្នឹងយើងវាស់ផ្នែកខាងធំចាផ្នែកខាងធំដូចពីម្សិលមិញដែរចាចាដាក់ចាដាក់ទីតាំងតាមជួររបស់វាចាចាអញ្ចឹងចាឃើញមកកាត់ពីពោះហើយឃើញមានប្រវែង16សង់ទីម៉ែត្រចាឃើញមកកាត់របស់វាមានប្រវែងដល់16សង់ទីម៉ែត្រចា16សង់ទីម៉ែត្រចាចា16សង់ទីម៉ែត្រចាអញ្ចឹងអ្នកគ្រូអាចបន្តចាទៅក្នុងទឹកលក្ខនេះយើងលាងវាចាចាចាលាងសម្អាតចាជាតិពណ៌បន្តិចទៅចឹងការលាងនៅខ្លះបានទេអ្នកចាអត់បញ្ហាអីទេចាព្រោះថាលក្ខវាធម្មតាវាជាប់ខ្លះហើយយើងអាចលាងបានទាំងអស់ទេចាអញ្ចឹងយើងចាប់ដើមវាស់ផ្នែកខាងមកកាត់ធំនឹងដដែលចាចាវាស់ដូចគ្នាចាមានប្រវែងប៉ុន្មានដែរអ្នកគ្រូចា14សង់ទីម៉ែត្រចាចា14សង់ទីម៉ែត្រចាអញ្ចឹងយើងបន្តមួយទៀតចាអញ្ចឹងចុងក្រោយចាសុទ្ធចុងក្រោយដែលយើងត្រាំទឹកសេរ៉ូអូអានេះវាទន់ជាងគេចាចាឃើញថាទន់មែនតើចាស្វិតអញ្ចឹងខ្ញុំខ្លាចតែបាយទេនេះចាអ្នកគ្រូអាចលាងថ្នមថ្នមអញ្ចឹងវាចាអ្នកគ្រូអាចចាវាស់នៅលើផ្នែកតែធំចាចាំបាច់ចាំសកត់វាទេវាទន់ពេកចាចឹងពិបាកក្នុងការរកជួយផ្នែកខាងធំចាប់ផ្នែកកណ្ដាលចាចាចាគ្រូអាចចាវាស់មើលអឺ
ចាអញ្ចឹងមានប្រវែងចាប៉ុន្មានដែរអ្នកគ្រូចាមានប្រវែង13សង់ទីម៉ែត្រចា13សង់ទីម៉ែត្រចាអញ្ចឹងយើងចប់ក្នុងការវាស់ចាមកកាត់នៃសុតនឹងហើយចាអញ្ចឹងយើងបន្តទៅមួយទៀតគឺចាយើងមើលទៅលើលក្ខណៈខាងក្នុងរបស់ចារបស់សុតនោះចាចាតើមានអ្វីកើតឡើងចំពោះសុតទាំង3ហ្នឹងចាអ្នកគ្រូអាចប្រើចែកចាក់ថ្មីចាចាក់ទម្លុះវាចាអញ្ចឹងចាក់ទម្លុះវាក្នុងហ្នឹងតែម្ដងចាចាចាកាន់ទៀតតិចកុំខ្ពស់ពេកចាអីណាចាចាអត់ហ្នឹងទៅណាចាចាអញ្ចឹងអ្នកគ្រូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញដូចអត់មានអីផងចាចាអញ្ចឹងយើងបន្តទៅអញ្ចឹងយើងអាចប្រើឈើចាក់ថ្មិញមួយទៀតឬមួយក៏ប្រើចាប្រើដដែលហ្នឹងក៏បានដែរអត់មានបញ្ហាអីទេចាវាអត់មានបតិកម្មអីជាមួយនឹងឈើចាក់ថ្មិញហ្នឹងទេអញ្ចឹងនេះគឺជាទឹកលាក់ចាចាអញ្ចឹងខ្ញុំចាចាយ៉ាងម៉េចដែរអ្នកគ្រូពណ៌វាឃើញរៀងក្រហមជាងទឹកទឹកត្រាំទឹកធម្មតាក្រហមជាងតិចចាក្រហមជាងតិចនេះគឺជាទឹកសេរ៉ូចុងក្រោយគេចាពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាអញ្ចឹងចាអ្នកគ្រូអាចរៀបរាប់ពីលទ្ធផលដែលអ្នកគ្រូបានចាឃើញទឹកសុទ្ធដែលនៅក្នុងទឹកធម្មតានេះគឺអត់មានអីប្រែប្រួលទេចាគ្មានចាពណ៌ធម្មតាចាចាហើយសុទ្ធដែលត្រាំទឹកលក្ខហ្នឹងឃើញមានពណ៌ក្រហមតែក្រហមជាងជាងទឹកធម្មតាចាចាចាហើយដល់ពេលទឹកសុទ្ធដែលត្រាំទឹកសេរ៉ូហ្នឹងឃើញមានពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាចាអញ្ចឹងយើងមកមើលលទ្ធផលទាំងអស់គ្នាចាចំពោះលទ្ធផលចាទៅលើមកកាត់ចាក្រោយពីយើងត្រាំនៅក្នុង solution នឹងហើយចាអ្នកគ្រូឃើញថាលទ្ធផលនឹងមិនដែរយើងសង្កេតឃើញថានៅក្នុងទឹកធម្មតាមុខកាត់របស់វាធំជាងចាក្រោយពេលដែលត្រាំទឹកចាចាឃើញលទ្ធផលឃើញវាមុខកាត់របស់វានឹងកើនឡើងច្រើនដែរចាពីដល់12សង់ទីម៉ែត្រចាចាឫឯទឹកលាក់វិញក៏កើនដែរចាកើនដែរចាមុន13សង់ទីម៉ែត្រក្រោយពេលដែលយើងត្រាំទឹកលាក់នឹងឡើងទៅដល់14សង់ទីម៉ែត្រចាចាកើនឡើង1សង់ទីម៉ែត្រដែរចាដល់ពេលសុទ្ធដែលត្រាំនៅក្នុងទឹកសេរ៉ូនឹងឃើញថាវាតូចតូចជាងកាលពេលមិនទាន់ត្រាំចាចាឃើញវាចុះអស់1សង់ទីម៉ែត្រចាចាចាអញ្ចឹងតាមរយៈលទ្ធផលហ្នឹងចាតើអ្នកគ្រូអាចទាញសន្និដ្ឋានបានទេថាចំពោះបាតុភូតអូស្មុះនៅក្នុងកោសិកាសัตว์របស់យើងមានលក្ខណៈយ៉ាងម៉េចចាចំពោះបាតុភូតអូស្មុះដែលមាននៅក្នុងកោសិកាសัตว์ហ្នឹងវាដូចទៅនឹងបាតុភូតអូស្មុះដែលមាននៅក្នុងកោសិការុក្ខជាតិដែរចាចាអញ្ចឹងគឺបានន័យថាចលនារបស់ទឹកហ្នឹងចាធ្វើចាទឹកហ្នឹងគឺវាធ្វើចលនាចាពីណាទឹកធ្វើចលនាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅកាន់តំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាគឺចាម៉ូលេគុលទឹកធ្វើចាចលនាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិច
ចាទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាពួកយើងមើលទឹកចានឹងទឹកលក្ខហ្នឹងគឺវាមានចាកំហាប់សារធាតុរលាយហ្នឹងតិចទេចាចំណែកទឹកសរុបគឺវាមានជាតិផ្អែមអញ្ចឹងវាមានកំហាប់សារធាតុរលាយហ្នឹងច្រើនចាអញ្ចឹងហើយធ្វើឲ្យវាចាថយចាព្រោះទឹកហ្នឹងចេញពីចាសុទ្ធមកក្នុងទឹកសរុបវិញព្រោះទឹកចាព្រោះនៅក្នុងសុទ្ធគឺទឹកចាកំហាប់សារធាតុរលាយវាតិចជាងចាតិចជាងអ្នកគ្រូខ្ញុំឆ្ងល់ថាតើហេតុអីបានជានៅក្នុងសុទ្ធទី1ដែលមានយើងត្រាំទឹកហ្នឹងវាអត់មានប្រែពណ៌អីទេចាចាហើយរីឯនៅក្នុងសុទ្ធទី2ដែលមានទឹកលក្ខហ្នឹងវាទៅជាក្រហមតិចចាចាហើយនៅក្នុងសុទ្ធទី3ដែលមានទឹកសរោហ្នឹងក្រហមខ្លាំងចាចាអំបញ្ញមិញយើងនិយាយអំពីចាអូស្មុកគឺយើងនិយាយតែពីចលនារបស់ម៉ូលេគុលទឹកទេចាប៉ុន្តែហេតុអីបានជាចាយើងឃើញមានចាម៉ូលេគុលរបស់លក្ខហ្នឹងចូលទៅក្នុងសុទ្ធដែរអញ្ចឹងអ្នកគ្រូឆ្ងល់អញ្ចឹងចាចាចាអញ្ចឹងចំពោះចាបាតុភូតចាអូស្មុកចានៅក្នុង solution ថាមានជាតិពណ៌ហ្នឹងគឺវាមានទាំងចាបន្សាយបាតុភូតបន្សាយនៅក្នុងនោះដែរចាចាអញ្ចឹងចាយើងបន្សាយយើងបានដឹងពីមុនមកហើយគឺចលនារបស់ម៉ូលេគុលពីតំបន់ដែលមានកំហាប់ខ្ពស់ចាទៅតំបន់ដែលមានកំហាប់ទាបចាអញ្ចឹងយើងមើលទៅចាជាតិពណ៌នៅក្នុងចាទឹកលក្ខនិងទឹកសរោគឺវាមានកំហាប់ខ្ពស់ចាអញ្ចឹងវាត្រូវធ្វើដំណើរឆ្លងចាទៅកាន់ចានៅក្នុងសុទ្ធដែលមានអត់មានជាតិពណ៌ហ្នឹងទេចាហ្នឹងគឺជាបាតុភូតបន្សាយចាចឹងដូចជាអ្នកគ្រូប្រឡាក់ថៃអញ្ចឹងអ្នកគ្រូប្រឡាក់ថៃមានដាក់អំបិលមានដាក់ស្ករអញ្ចឹងណាគ្រូចាអញ្ចឹងយើងឃើញថានៅខាងក្រៅហ្នឹងចានៅខាងក្រៅនៃត្រីហ្នឹងគឺវាមានទឹកចាវាមានទឹកតិចប៉ុន្តែមានអំបិលមានស្ករហ្នឹងវាច្រើនចាតែពេលអ្នកគ្រូប្រឡាក់វាមួយសន្ទុះទៅឃើញថាត្រីហ្នឹងមានជាតិផ្អែមមានជាតិប្រៃនៅក្នុងសាច់របស់វាដែរចាហ្នឹងគឺបាតុភូតបន្សាយចាអញ្ចឹងចាបាតុភូតបន្សាយនឹងអូស្មុសហ្នឹងគឺវាមានចាដំណើរការចាជាមួយគ្នាចាចាចា